បាទសួស្តីពុកម៉ែបងប្អូនអ្នកគ្នានេះគឺជាវីដេអូបង្ហាញអំពីម៉ូទ័របាញ់គ្រាប់កັບបាទម៉ាក Makita ដែលដំណើរការដោយថ្មប្រភេទ 18V lithium ion បាទនេះថ្ម 18V បាទចំពោះម៉ូទ័របាញ់គ្រាប់កັບនេះមានលេខកូដ DST121 បាទនៅខាងនេះគឺមានបាទ logo បាទ brand Makita 18V 10mm គុណនឹង13ដកទៅ25បាទបែរថាម៉ូទ័របាញ់គ្រាប់កັບនេះគឺអាចបាទដាក់ផ្លែបាទដាក់ផ្លែគ្រាប់កັບហ្នឹងគឺបាទទទឹងរបស់វានេះគឺ 10mm ហើយកម្ពស់របស់វាអាចបានបាទ13បាទទៅ 25mm អញ្ចឹងបងប្អូនអ្នកនេះអាចដាក់13ក៏បាន25ក៏បានដែរគឺបាទគ្រាប់កັບណាហើយមួយវិញទៀតបាទគឺម៉ូទ័រនេះគេដាក់ថា made in Japan បាទ made in Japan អូខេអញ្ចឹងយើងមើលបាទទាំងអស់គ្នាបាទអូខេ logo brand Makita ផុសបាទនៅផ្នែកខាងមុខនេះគឺមានជ័រទន់មួយនៅពេលដែលយើងបាទអុកបាទបាញ់គ្រាប់កັບទៅលើបាទទៅលើព្រំទៅលើកណាត់ទៅលើបាទឈើអីផ្សេងៗគឺបាទវាអត់ឆ្កូតមុខអញ្ចឹងណាបាទហើយអានេះគឺអូតូនៅពេលដែលយើងចុចក្នុងតាក់ដំណើរការលុះត្រាតែយើងសកត់មុខនេះបាទសកត់មុខនេះទៅលើបាទទៅលើការងារទៅវាបុកណាទៅវាបាញ់គ្រាប់កັບទៅណាបងប្អូនអ្នកគ្នាអញ្ចឹងយើងសុកយើងចុចអញ្ចេះគឺអត់បាញ់ទេលុះត្រាតែយើងសកត់នេះបាទសកត់អញ្ចេះណាបាទអូខេហើយមួយវិញទៀតគឺយើងអាចកំណត់កម្ពស់នេះបាទនេះកន្លែងនេះកំណត់កម្ពស់ណាកំណត់កម្ពស់គ្រាប់កັបបាទបងប្អូនអ្នកគ្នាចង់ឲ្យគ្រាប់កັບលឹបខ្លាំងបាទល្មមណាអានេះលឹបខ្លាំងនេះគ្រាប់កັບលឹបខ្លាំងអានេះគ្រាប់កັບបាទលឹបល្មមបាទមានប្រមាណធឺរបស់វានេះបាទមាន 4-5 ធឺរបស់វាដែរណាអូខេបាទហើយមានអំពូល LED នេះអំពូលបាទអំពូលសម្រាប់បំភ្លឺនៅពេលដែលយើងប្រើប្រាស់បាទបាញ់កន្លែងលងិតផ្សេងបាទអញ្ចឹងដូចជាបងគាត់បាញ់បាទគ្រាប់កັបតាមបាទរោងការតាមផ្សេងហ្នឹងណាបាទគឺងាយស្រួលប្រើប្រាស់ហើយខាងជាងដៃជាស្រ័យជាងឈើជាងដៃកណាគឺងាយស្រួលប្រើប្រាស់បាទហើយម៉ូទ័រនេះគឺអែមមែនតើបងប្អូនអ្នកគ្នាបាទគឺ made in Japan បាទប្រើថ្ម 18V ហើយចំពោះបច្ចុប្បន្នគឺយើងអត់មានឈុតទេគឺយើងមានតែតួម៉ូទ័រអញ្ចឹងបងប្អូនអ្នកគ្នានៅពេលដែលទិញទៅណាបាទនៅពេលដែលទិញទៅប្រើប្រាស់បងប្អូនអ្នកគ្នាបាទគឺអាចទិញមួយឈុតថ្មនេះបាទនេះគឺលេខកូដឈុតថ្មបាទ1976បាទ1976 24ដក2ឬក៏លេខកូដ MKP 100 MKP 1 OT 182បាទអាហ្នឹងគឺថ្ម5អាំពែ2កូននឹងឆ្នាំងសាកមួយក្នុងហ្នឹងណាមកប្រអប់ហ្នឹងបាទអូខេបាទនេះអញ្ចឹងបងប្អូនអ្នកគ្នាទិញបាទទិញម៉ូទ័រនេះទៅបាទទិញមកទូម៉ូទ័រហើយបងប្អូនអ្នកគ្នាទិញឈុតបាទថ្ម2កូនឆ្នាំងសាកមួយនេះទៅណានេះថ្ម5អាំពែបាទមានលេខកូដ BL 1850B ណាហើយនេះគឺឆ្នាំងសាកលឿនលេខកូដ DC 18OC បាទអញ្ចឹងបងប្អូនអ្នកគ្នាបាទទិញអានេះទៅបាទមួយគ្រឿងបាទទិញឈុតថ្មមួយអាចប្រើប្រាស់បានតែម្ដងណាបងប្អូនអ្នកគ្នាបាទហើយនេះគឺបាទគ្នាមានកងតាក់នេះកងតាក់សម្រាប់បាទ lock មិនឲ្យដំណើរការហើយនឹងអាន lock របស់វាបាទហើយយើងធ្វើការកន្លែងនេះគឺកលឹះសម្រាប់បាទឆ្កឹះបាទខ្ញុំដៃមកជាហៀងបាទឆ្កឹះឲ្យវាធ្លាក់មកដើម្បីមើលកន្លែងបាទនេះបាទកន្លែងនេះគឺជាកន្លែងដាក់គ្រាប់កັບណាគ្រាប់កັບហ្នឹងមកទទឹងរបស់វានេះគឺបាន10ជម្រៅនេះគឺបានរហូតដល់25ណាអូខេអញ្ចឹងយើងរុញមកវិញមកបាទអូខេនេះគឺសម្រាប់បើកវាបាទចុចអញ្ចឹងមកបាទខ្ញុំដៃមកជាហៀងបាទចុចតុបមកបាទយើងដាក់គ្រាប់កັບហើយយើងរុញទៅវិញបាទអូខេអញ្ចឹងចំពោះវីដេអូបង្ហាញជាមួយនឹងម៉ូទ័របាញ់គ្រាប់កັບបាទម៉ាក Makita ដែលប្រើថ្ម 18V ខ្ញុំបានមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនទាំងគ្នាដែលមានចំណាប់អារម្មណ៍មើលវីដេអូខ្ញុំហើយមានចំណាប់អារម្មណ៍ជាមួយនឹងម៉ូទ័រហ្នឹងណាបាទបងប្អូនទាំងគ្នាអាចខមមិនខាងក្រោមមកឬក៏បងប្អូនទាំងគ្នាអាចទៅរកទិញតាមរយៈ depot ដែលលក់ម៉ូទ័រណាបងប្អូនទាំងគ្នាប្រាប់លេខកូដទៅគាត់នេះ Makita DST បាទ121ណាបងប្អូនទាំងគ្នាហើយមានឈុតថ្មមិញនេះលេខកូដឈុតថ្មនេះណាបាទអញ្ចឹងប្រាប់មួយឈុតហ្នឹងទៅគឺអាចប្រើប្រាស់បានតែម្ដងណាហើយបងប្អូនទាំងគ្នាក៏អាចអញ្ជើញមកមើលនេះបាទម៉ូទ័រផ្សេងទៀតបាទរបស់ Makita ម៉ាក Makita ហ្នឹងហើយ accessory បាទអីហ្នឹងបាទនៅក្រុមហ៊ុនទីគេគ្រប់ហាគីខ្សែណាបាទអញ្ចឹងអរគុណច្រើនបងប្អូនអ្នកគ្នាបាទបាយបាយ